តោះទៅមុខទៀតមុខទៅមុខនោះត្រង់បន្តិចមុខទៀតតោះទៅទៅចង់ខ្សែក្តារមួយត្រូវបាក់មែនដល់ទៀតយើងយើងជារសួរមួយដល់ខ្លាំងហ្នឹងអលិអមមមអលិអលឺណាជើងគេទប់បានអត់ស្បាយស្បាយមើលមើលទៅយើងឈរខាងគួយដាក់ភឹងភឹងមកតែឈរវិញងាយទេតែមកទឹកទៀតផ្លូវព្រួយដោយផុកទៅផុកទៅខ្លាំងទៅយកទៅខ្លាំងទៅលើមកអាប់លេទេជំនួសទៅខែប្រាំងខែតិចទៅទីណាគេទៅបាក់មកទីណាមែនយឺតអីម៉ូតូបើឥឡូវមានផ្លូវបាក់ម៉ានព្រួយព្រួយអ
chưa? Đang ôm plat. Plâu នៅក្នុងព្រៃព្រៃសងសកម្មរពវ័ននៅថ្ងៃទី21ខែ10/2019នេះយន rồi bà mày tên gì vậy? Gì là nai đi. Thank you.